ចឹងចំណុចទី1 database មិនមែនគ្រាន់តែជាកន្លែងទុកទិន្នន័យធម្មតានោះទេប៉ុន្តែវាគឺជាឃ្លាំងទិន្នន័យ digital វាជាឃ្លាំងទិន្នន័យដូចយើងឃ្លាំងអវ៉ាន់ចឹងឃ្លាំងអវ៉ាន់យើងមានអវ៉ាន់ច្រើនប្រភេទច្រើនមុខច្រើនអីដាក់នៅក្នុង database យើងហើយនៅក្នុងឃ្លាំងយើងសង្កេតឃើញមិនទៀតទេនៅក្នុងឃ្លាំងតំណែងនៅក្នុងឃ្លាំងគេដាក់វាមិនយ៉ាមានធ្នើមានជួរហើយតំណែងគឺដាក់ប្រភេទមួយមួយនៅដាច់ៗពីគ្នាណាតាមមុខវាជាក់លាក់តើណាអញ្ចឹងឃ្លាំងទិន្នន័យប៉ុន្តែវាមានលក្ខណៈជា digital ដែលយើងមើលមិនឃើញទេប៉ះអត់បានទេដែលមានរបៀបរៀបរយទិន្នន័យនោះគឺមានរបៀបរៀបរយណាបើគ្មាន database ទេការស្វែងរកទិន្នន័យក្នុងចំណោមទិន្នន័យរាប់លាននឹងចំណាយពេលយូរណាស់ណាអញ្ចឹង database បើយើងនិយាយពីប្រវត្តិដំបូង database ដំបូងគឺការដែលមិនទាន់មាន database មនុស្សគ្រប់គ្រងឯកសារតាមរយៈអីយ៉ាតាមរយៈក្រដាសអញ្ចឹងហ៎ណាប្រវត្តិរូបសិស្សម្នាក់ម្នាក់ត្រូវសរសេរក្នុងក្រដាសគូសបន្ទាត់គូសអីសរសេរបំពេញក្នុងតារាងការដែលយើងមិនទាន់មានលក្ខណៈ digital ជឿនលឿនណាអញ្ចឹងការស្វែងរកព័ត៌មានសិស្សម្នាក់ម្នាក់ត្រូវចំណាយពេលយូរត្រូវទៅបើកទូត្រូវទៅរកនៅក្នុង Chrono ឯកសារដែលយើងត្រូវរកហ្នឹងយើងត្រូវចំណាយពេលយូរអញ្ចឹងសម័យ digital មានន័យថាទិន្នន័យទាំងអស់ត្រូវបានវាយបញ្ចូលទៅក្នុង database ហើយយើង scan ចូលក្រដាសបំពេញ form គឺ scan ចូលជា PDF ជា JPEG ជារូបភាពដាក់ទៅក្នុងប្រព័ន្ធទាំងអស់យើងត្រូវការសិស្សណាម្នាក់យើងគ្រាន់តែវាយ ID វាយឈ្មោះឬឈ្មោះឬក៏ជំនាញប្រកបទៅយើងនឹងឃើញទិន្នន័យនឹងលោតចេញមកលក្ខណៈសម្បត្តិទិន្នន័យត្រូវបានរក្សាទុកក្នុងតារាងក្នុង table ដែលមានជួរដេកនិងជួរឈរណាជួរដេកនិងជួរឈរអញ្ចឹងតារាងទិន្នន័យរបស់យើងណាដូចជាទិន្នន័យសិស្សម្នាក់យើងត្រូវមានតារាងមួយមិនអញ្ចឹងណាមានឈ្មោះមានភេទមានថ្ងៃខែឆ្នាំកំណើតអីចឹងទៅណា100 100មានតែសិស្សម្នាក់100សិស្ស1រោទី2សិស្ស1រោទី3សិស្ស1ចឹងយើងមើលដូចជាតារាងមួយនេះចឹងណាយើងមាន column A គឺជា date ការបរិច្ឆេទដែលអតិថិជនបានមកទិញកាហ្វេយើងភេសជ្ជៈគាត់ទិញអីគេកាហ្វេដោះគោ3000គាត់បង់លុយតាមអី cash អ្នកខ្លះបង់លុយតាម QR code យើងបញ្ចូលទៅក្នុងប្រព័ន្ធរបស់យើងនេះជាថ្ងៃម៉ោងដែលអតិថិជនបានមកទិញកាហ្វេនៅកន្លែងយើងយើងបញ្ចូលណាអញ្ចឹងអានេះគេហៅថា table គឺជាកន្លែងផ្ទុកទិន្នន័យផ្ទុកទិន្នន័យអញ្ចឹងសួរដល់ពេលដែលយើងមានទិន្នន័យនេះទៀតតើយើងលទ្ធផលយើងនឹងទទួលបានអីហេតុអីបានយើងត្រូវមានការបញ្ចូលនៅទិន្នន័យយើងនឹងរៀនដល់វគ្គមួយទៀតគឺ report របាយការណ៍ហិរញ្ញវត្ថុហេតុអីបានយើងត្រូវតែមានទិន្នន័យដើម្បីធ្វើរបាយការណ៍ហិរញ្ញវត្ថុនៅចុងខែចុងសប្តាហ៍ឬចុងឆ្នាំឧទាហរណ៍បន្ថែម Facebook រក្សាព័ត៌មានគណនីរបស់អ្នករូបថតមិត្តភ័ក្តិដែលបាន add friend មួយគ្នាការ comment ផ្សេងៗនៅក្នុង database ធំមួយអញ្ចឹងទិន្នន័យរបស់យើងដែលយើងបានផុសក្នុង Facebook សួរថាឆ្នាំក្រោយបាត់ទេអត់បាត់ទេអក្សរដែលយើង status អក្សរដែលយើង status រូបភាពដែលយើងបានផុសសួរថាវាទៅណាវារក្សាទុកនៅក្នុង database ទាំងអស់ database របស់ក្រុមហ៊ុន Facebook ណានៅក្នុង Facebook យើងអ្វីដែលយើងបានសរសេរមិត្តភ័ក្តិរបស់យើងអ្នកដែល follow របស់យើងទាំងប្រមាណគឺត្រូវបានសល់ទុកក្នុង database របស់យើងរូបភាពដែលយើងបាន upload វារក្សាទុកនៅក្នុង database របស់យើងអស់ status ដែលយើងបានសរសេររូបភាពដែលយើងបានផុសនឹងរក្សាទុកនៅក្នុង database របស់ក្រុមហ៊ុន Facebook Apple ណា app លក់ទំនិញ e-commerce ដូចជាខ្មែរ24ខ្មែរអីដែលយើងដែលជារបស់ខ្មែរយើងបញ្ជីតំណែងតម្លៃនិងចំនួនដែលនៅសល់ក្នុង stock ត្រូវបានរក្សាទុកនៅក្នុង database។ អញ្ចឹងដើម្បីឲ្យនេះអ្វីអ្វីនេះ Facebook របាយការណ៍អីផ្សេងផ្សេងឬក៏តារាងផ្សេងផ្សេងយើងអាចរក្សាទុកទិន្នន័យបានយើងត្រូវចេះបង្កើតនៅ database ដើម្បីយកវាទៅ store ទុក។ នេះជាសារៈប្រយោជន៍ទី1ណាជាសញ្ញាណដំបូងនៃ database និងអត្ថប្រយោជន៍ផល database។